ថ្ងៃនេះលោកគ្រូលើកយកចំណុចនៅក្នុងមេរៀនអនុគមត្រីកោណមាត្រណាគឺតាក់ទងនឹងមុំផ្គុំគឺលោកគ្រូសុំលើកយកមុំផ្ទុយមកបង្ហាញណាមុំពីរដែលផ្ទុយគ្នាបាទកាលណាវាបូកចូលគ្នាហ្នឹងគឺស្មើនឹង0បាទស្មើ0ណាតាមពីផាយមួយជុំរង្វង់ហ្នឹងដោយនេះគឺបូកចូលគ្នាស្មើ0ទាំងមុំទាំងពីរគឺផ្ទុយគ្នាឧបមាថាមុំមួយ45ដឺក្រេហើយមុំមួយទៀតដក45ដឺក្រេអញ្ចឹងបូកចូលគ្នាស្មើ0យើងថាមុំទាំងពីរហ្នឹងគឺផ្ទុយគ្នាបាទអញ្ចឹងរូបមន្តមុំផ្ទុយគឺកុសនៃមុំដកតេតាស៊ីននៃមុំដកតេតាតង់នៃមុំដកតេតាកូតង់នៃមុំដកតេតាចំពោះរូបមន្តលោកគ្រូមានវិធីសាស្ត្រឲ្យយើងចាំងាយចាំរូបមន្តមុំផ្គុំហ្នឹងគឺចាំថាគ្រប់រូបមន្តទាំងអស់បើមិនមានពាក់ព័ន្ធនឹងផៃលើ2ទេឬក៏90ដឺក្រេទេគឺអត់មានអីប្រែប្រួលទេគឺស៊ីននៅតែស៊ីនកុសនៅតែកុសតង់សង់គឺនៅតែតង់សង់ដដែលហើយកូតង់សង់ក៏នៅតែកូតង់សង់ដែរតែបើរូបមន្តនឹងគឺមានពាក់ព័ន្ធនឹងផាយលើ2ឬក៏យើងគិតជាដឺក្រេគឺផាយលើ2ត្រូវនឹង90ដឺក្រេបើឲ្យតែមានផាយលើ2ឬក៏90ដឺក្រេស៊ីនមកកុសកុសមកស៊ីនតង់សង់មកកូតង់សង់កូតង់សង់មកតង់ចឹងមានន័យថាឲ្យតែមានផៃលើ2គឺវាបដូរឈ្មោះហើយណាយើងមើលនេះគឺមុំកុសនៃមុំដកតេតាស៊ីនដកតេតាតង់កូតង់អត់មានផៃលើ2ទេដូចនេះរូបមន្តមិនពិបាកទេកុសមកកុសដដែលស៊ីនមកស៊ីនតង់មកតង់កូតង់មកកូតង់តែអ្វីដែលយើងត្រូវចេះឲ្យច្បាស់គឺសញ្ញាចឹងមុំផ្ទុយនេះឧបមាថាមុំ45ដឺក្រេអញ្ចឹងមុំផ្ទុយពី45គឺដក45ដូចនេះវិធីសាស្ត្រមើលមុំផ្ទុយគឺយើងមើលនៅកត្រង់ទី4អាហ្នឹងគឺជាវិធីសាស្ត្រចាំណាមើលនៅក្នុងកត្រង់ទី4បងមើលបាទហើយបើកត្រង់ទី4យើងដឹងហើយណាកត្រង់ទី4កុសនៅលើអដេកស៊ីននៅលើអឈរអញ្ចឹងកុសវិជ្ជមានស៊ីនអវិជ្ជមានបើដូចនេះរូបមន្តមុំផ្ទុយយើងកុសនេះគឺបានវិជ្ជមានចំណែកឯស៊ីនគឺបានអវិជ្ជមានហើយតង់សង់អត់មានអីពិបាកទេណាតង់សង់គឺយើងយកស៊ីនចែកឲ្យកុសអញ្ចឹងសញ្ញាចែកមកណាស៊ីនដកកុសបូកអញ្ចឹងចែកទៅយើងបានដកដោយឡែកគោតង់សង់យើងដឹងហើយកុសចែកឲ្យស៊ីនអញ្ចឹងចែកទៅគឺបានដកដែរដូចនេះយើងបានរូបមន្តមុំផ្ទុយគឺបានប៉ុណ្នេះជាចំណុចបន្ទាប់គឺលោកគ្រូចូលដល់មុំបំពេញអញ្ចឹងអ្វីទៅជាមុំបំពេញយើងមើលមុំ2បំពេញគ្នាកាលណាផលបូករបស់មុំវានឹងគឺស្មើនឹងផាយលើ2ឬក៏យើងនិយាយថាផាយលើ2នឹងគឺ90ដឺក្រេត្រូវនឹង90ដឺក្រេបាទអញ្ចឹងនេះគឺជារូបមន្តមុំបំពេញគឺពាក់ព័ន្ធនឹងផាយលើ2ដកតេតាមានន័យថាមុំមួយផាយលើ2ដកតេតាមុំមួយទៀតគឺតេតាដល់បូកចូលគ្នាទៅគឺបានផាយលើ2គឺ90ដឺក្រេអញ្ចឹងមុំទាំងពីរបំពេញគ្នាអញ្ចឹងយើងមានរូបមន្តកុសផាយលើ2ដកតេតាស៊ីនក៏អញ្ចឹងតង់ក៏អញ្ចឹងកូតង់ក៏អញ្ចឹងហើយដូចលោកគ្រូបានបញ្យល់អញ្ចឹងណាថាឲ្យតែមានពាក់ព័ន្ធនឹងផៃលើ2គឺវាបដូរឈ្មោះស៊ីនបដូរមកកុសកុសបដូរមកស៊ីននេះកុសបដូរមកស៊ីនស៊ីនបដូរមកកុសតង់បដូរមកកូតង់សង់កូតង់សង់បដូរមកតង់បាទឲ្យតែមានផៃលើ2តែបើមិនមានផៃលើ2ឬក៏90ដឺក្រេនឹងទេគឺអត់ទេកុសនៅតែកុសស៊ីននៅតែស៊ីនដដែលតង់នៅតែតង់កូតង់នៅតែកូតង់ហ្នឹងទៅតើយើងមើលនៅកត្រង់ណាយើងត្រូវដឹងណាផៃលើ2ដកបើផៃលើ2ដកមានន័យថាវាតូចជាងផៃលើ2អញ្ចឹងយើងមើលមុំដែលនៅជាប់នឹងផៃលើ2នឹងបើបូកគឺធំជាងផៃលើ2គឺចន្លោះពីផៃលើ2មកផាយនេះកត្រង់ទី2ក៏ប៉ុន្តែផៃលើ2ដកគឺវាតូចជាងផៃលើ2ណាបើតូចជាងផៃលើ2យើងមើលមុំដែលនៅជាប់វាជាប់ផៃលើ2ហ្នឹងណាយើងក៏មើលរំលងបាទអញ្ចឹងយើងមើលផៃលើ2នៅតែនេះ90ដឺក្រេដល់ទៅពេលផៃលើ2ដកអញ្ចឹងមានន័យថាតូចជាង90គឺនៅកត្រង់ទី1នេះណាមើលអានៅជាប់នឹងផៃលើ2គុំទៅមើលនឹងជាប់អាណាផ្សេងបាទអញ្ចឹងគឺនៅកត្រង់ទី1យើងត្រូវដឹងណាហើយបើផៃលើ2បូកមានន័យថាវាធំជាងផៃលើ2អញ្ចឹងយើងមើលកត្រង់ទី2វិញទៅត្រង់ទី1វិជ្ជមានកុសស៊ីនក៏វិជ្ជមានអញ្ចឹងតម្លៃវាគឺសិតសឹងតែវិជ្ជមានទាំងអស់ហើយយើងដឹងហើយនេះឲ្យតែមានផៃលើ2កុសមកស៊ីនស៊ីនមកកុសតង់មកកូតង់កូតង់មកតង់អញ្ចឹងស៊ីនក៏វិជ្ជមានកុសក៏វិជ្ជមានដូចនេះតង់ស្មើស៊ីនចែកឲ្យកុស ក៏នៅតែវិជ្ជមានកូតង់ដែលស្មើកុសចែកឲ្យស៊ីននេះរូបមន្តវាគឺនៅតែវិជ្ជមានបាទដូចនេះយើងបានរូបមន្តមុំបំពេញបានប៉ុណ្នេះណាគឺវិជ្ជមានទាំងអស់បញ្ចប់មុំបំពេញយើងក៏តមកមួយចំណុចទៀតណាមួយចំណុចទៀតគឺមុំបន្ថែមមុំបន្ថែមបាទមុំពីរបន្ថែមគ្នានឹងតតែបូកចូលគ្នាស្មើនឹងផាយដែលយើងនិយាយថា180ដឺក្រេហ្នឹងណាបាទបូកចូលគ្នាស្មើនឹង180ដឺក្រេឬក៏ផាយដែលគិតជារ៉ាយ៉ង់ឥឡូវយើងមកមើលរូបមន្តទាំងអស់គ្នាតើត្រូវនឹងកត្រង់ណាមុំនេះរូបមន្តគឺកុសផាយដកតេតាបាទលោកគ្រូបានបញ្ជាក់ហើយអត់មានពាក់ព័ន្ធអីនឹងផាយលើ2ទេអញ្ចឹងកុសមកកុសដដែលស៊ីនមកស៊ីនដដែលពីព្រោះអានេះផាយមិនមែនផាយលើ2ទេណាតតែផាយលើ2បានបដូរឈ្មោះអានេះអត់បដូរឈ្មោះទេអញ្ចឹងកុសមកកុសស៊ីនមកស៊ីនតង់មកតង់កូតង់មកកូតង់ឥឡូវយើងមើលតើនៅកត្រង់ណាផាយដកតេតាដកអញ្ចឹងមានន័យវាតូចជាងផាយហ្នឹងហើយយើងដឹងហើយនេះ0ផាយលើ2ចុងធ្នូហ្នឹងផាយ3ផាយលើ2បើផាយដកតេតាមានន័យថាមុំហ្នឹងគឺតូចជាងផាយអញ្ចឹងយើងមើលកត្រង់ដែលនៅជាប់វាហ្នឹងក៏មើលរំលងតិចមកមើលដល់កត្រង់ទី1អីអត់ទេគឺយើងមើលកត្រង់ដែលជាប់នឹងចុងធ្នូផាយហ្នឹងនៅកត្រង់ទី2កុសអវិជ្ជមានអញ្ចឹងបើកុសអវិជ្ជមានហើយស៊ីនវិជ្ជមានដូចនេះកុសគឺជាប់សញ្ញាដកពីព្រោះរូបមន្តកុសកុសយើងអវិជ្ជមានណាចំណែកស៊ីនវិជ្ជមានអញ្ចឹងសញ្ញាបូកមិនបាច់ដាក់ក៏បានតង់តង់យើងដឹងហើយស៊ីនលើកុសអញ្ចឹងបូកចែកឲ្យដកចែកសញ្ញាមកគឺបានដកដូចគ្នាដែរកូតង់កុសលើស៊ីនអញ្ចឹងដកចែកបូកគឺយើងបានដកអញ្ចឹងដូចនេះរូបមន្តមុំបន្ថែមគឺយើងបានប៉ុណ្្នឹងបាទឥឡូវយើងតមួយចំណុចទៀតគឺមុំដែលមានផលសងស្មើផាយបាទមុំដែលមានផលសងស្មើផាយហ្នឹងមានន័យថាមុំពីរហ្នឹងដកគ្នាទៅឃើញ180ដឺក្រេដូចនេះគឺរូបមន្តវាគឺកុសផាយបូកតេតាស៊ីនផាយបូកតេតាតង់និងកូតង់ដូចគ្នាដែរណាអត់មានផាយលើ2ទេគឺផាយអញ្ចឹងគឺកុសមកកុសស៊ីនមកស៊ីនតង់មកតង់កូតង់មកកូតង់ដដែលមកឥឡូវយើងចាប់ផ្ដើមមើលផាយបូកអញ្ចឹងបើកុសផាយបូកគឺធំជាងផាយបើធំជាងផាយគឺយើងមើលនៅកត្រង់ទី3ព្រោះឯកត្រង់ទី3គឺធំជាង180ដឺក្រេហើយនៅជាប់នឹងយើងមើលអាណាដែលជាប់នឹងចុងធ្នូហ្នឹងណាបាទបើកត្រង់ទី3កុសអវិជ្ជមានស៊ីនក៏អវិជ្ជមានអញ្ចឹងរូបមន្តកុសចេញមកដកស៊ីនក៏ចេញមកដកដោយឡែកតង់ស៊ីនលើកុសអញ្ចឹងដកចែកឲ្យដកយើងបានបូកណាកូតង់កុសលើស៊ីនអញ្ចឹងដកចែកដកក៏បានបូកដូចនេះយើងបានរូបមន្តកុសផាយបូកតេតាគឺស្មើប៉ុណ្ណឹងបាទស៊ីនក៏អញ្ចឹងណាបើយើងបន្តមួយទៀតគឺមុំដែលមានផលសងស្មើផាយលើ2វិញម្ដងមានន័យថាមុំទាំងពីរហ្នឹងដកគ្នាទៅឃើញ90ដឺក្រេហ្នឹងឬក៏ផាយលើ2អញ្ចឹងមានន័យអាមួយផាយលើ2បូកតេតាអាមួយទៀតគឺតេតាកុសកុសគឺទៅជាស៊ីនស៊ីនទៅជាកុសតង់ទៅជាកូតង់កូតង់ទៅជាតង់ដោយសារអីដោយសារមានផាយលើ2បដូរឈ្មោះណាយើងមើលនៅកត្រង់ទី2បើកត្រង់ទី2យើងសង្កេតឃើញថាកុសអវិជ្ជមានស៊ីនវិជ្ជមានអញ្ចឹងកុសអវិជ្ជមានអញ្ចឹងរូបមន្តកុសគឺចេញមកជាប់សញ្ញាដកចំណែកឯស៊ីនបូកដោយសារស៊ីនវិជ្ជមានណាហើយតង់យើងចែកសញ្ញាមកស៊ីនចែកកុសបូកចែកដកយើងបានដកកូតង់កុសចែកឲ្យស៊ីនគឺយើងបានដកដែរបាទហើយផាយលើ2គឺបដូរឈ្មោះកុសមកស៊ីនស៊ីនមកកុសតង់មកកូតង់សង់កូតង់សង់មកតង់ដូចនេះរូបមន្តមុំផ្គុំគឺចប់តែប៉ុណ្្នឹងណា